និយាយពីគោលការណ៍បែបនយីបាទបាទគោលការណ៍បែបនយីនេះគឺនិយាយពីលំហនៃសន្តានីលំហនៃសន្តានីគាត់ឯងសន្តានីស្អីបាទសន្តានីដូចជាខ្យល់ទឹកហ្នឹងគឺសុទ្ធសឹងតែជាសន្តានីទៅគាត់អានឹងសន្តានីហើយនៅក្នុងពិសោធន៍នេះយើងសម្ភារៈយើងមានតែក្រដាស់ហ្នឹងឯងណាមានក្រដាស់យន្តធ្វើជាពិសោធន៍ហ្នឹងឯងបាទឥឡូវខ្ញុំឲ្យខ្ញុំបើសិនណាជាខ្ញុំផ្លុំវាកាន់អញ្ចឹងបាទកាន់ក្រដាស់អញ្ចឹងហើយផ្លុំពីលើចេះតែលោកគ្រូគិតថាក្រដាស់ហ្នឹងមានទីតាំងរបស់វាយ៉ាងម៉េចចំក្រដាស់នេះធម្មតាបើយើងកាន់ក្រដាស់អញ្ចឹងហើយយើងផ្លុំវាបែបនេះគឺក្រដាស់គឺវានៅតែធ្លាក់ដដែលដោយសារតែវាមានសន្ទុះទំនាញដីណាវាមានទំនាញដីទាញចុះក្រោមអញ្ចឹងវានៅតែធ្លាក់ចុះក្រោមដដែលណាអញ្ចឹងបើកាន់តែយើងផ្លុំពីលើអញ្ចឹងទៅវានៅទីតាំងរបស់វានៅដដែលនៅដដែលបដូរទេបាទបាទក៏មានបដូរទេណាគេឥឡូវឲ្យលោកគ្រូផ្លុំពីខាងលើហ្នឹងណាបាទបាទទៅហើយខ្ញុំចាំសង្កេតលួតឯងមើលថាតើទំនាញដីហ្នឹងមានអំពើទៅលើអាចុងក្រដាស់ហ្នឹងយ៉ាងដូចម្ដេចបាទបាទហើយវាធ្វើឲ្យចុងក្រដាស់ហ្នឹងប្រែប្រួលទីតាំងរបស់វាឬអត់បាទអញ្ចឹងខ្ញុំសាកមើលអញ្ចឹងបាទណាច់ដែរបាទឃើញថាទំនាញដីគឺអត់មានអំពើមកលើក្រដាស់ទេធ្វើឲ្យក្រដាស់ប៉ាងឡើងមកលើវិញតែម្ដងប៉ាងឡើងលើបាទណាអានោះវាយ៉ាងម៉េចដែរលោកគ្រូបានជាវាបះឡើងមកលើអញ្ចឹងបាទក្រដាស់យើងកណាយើងផ្លុំទៅអានេះវាប៉ាងឡើងលើអញ្ចឹងមិញហ៎បាទអញ្ចឹងកណាយើងផ្លុំទៅយើងថាយើងធ្វើឲ្យខ្យល់ខ្យល់ជាសន្តានីធ្វើឲ្យខ្យល់នឹងផ្លាស់ទីនៅខាងលើនៅក្នុងពេលដែលខ្យល់នឹងផ្លាស់ទីទៅគឺសម្ពាធនៅខាងលើនេះគឺចុះខ្សោយអូបាទណាកណាចុះខ្សោយចាខាងចុងនេះវារលនៅសម្ពាធបរិយាកាសបាទអញ្ចឹងសម្ពាធបរិយាកាសខ្លាំងជាងសម្ពាធនៅខាងលើនេះគឺធ្វើរុញក្តារនឹងឲ្យងើបឡើងលើបានអូបាទបាទបាទអញ្ចឹងខ្ញុំយល់បាទណាណែគេមិនងើបឡើងលើបាទបាទហើយមួយទៀតតើលើកាងក្តារនឹងពីរណែក្តារនឹងកាងក្តារនឹងពីរនឹងដាក់ឲ្យចំណាយពីគ្នាប្រហែលជា5សង់ទីម៉ែត្រអីចឹងណាបាទបាទហើយគ្រូផ្លុំផ្លោះក្តារណែផ្លុំក្តារក្តារហើយតើគ្រូគិតថាកាលណាយើងផ្លុំទៅក្តាស់នឹងវានៅរក្សាយ៉ាងម៉េចរូបរាងវាទីតាំងវាបើតាមតែខ្ញុំគិតទៅពេលដែលខ្ញុំផ្លុំទៅខ្យល់ចូលតាមប្លង់នេះខ្ញុំជឿជាក់ថាក្តាស់វាប្រកាសជាញែកចេញជា2ញែកចេញជា2បាទបាទកាលណាយើងទៅវាខ្យល់ដោយសារអីដោយសារខ្យល់ដែលខ្ញុំផ្លុំទៅគឺវាញែកចេញជា2ដោយសារខ្យល់ដែលយើងផ្លុំទៅគឺវារុញច្រានបាទបាទរុញច្រានក្តាស់គឺវាញែកចេញជា2បាទហ្នឹងគឺជាការប៉ាន់ស្មារតីការប៉ាន់ស្មារតីរបស់ខ្ញុំផ្លុំឡើងទៀតមើលអញ្ចឹងយើងដាក់ក្តារប្រហែលជាប្រហែល5សង់ទីម៉ែត្រដែរបាទប្រហែល5សង់ទីម៉ែត្រពីគ្នា5សង់ទីម៉ែត្រពីគ្នាយើងចាប់ដើមផ្លុំតែម្ដងហើយប្រមូលដឹកហើមនឹងឲ្យបានល្អបាទយ៉ាងម៉េចដែរវាមិនញែកវាបាយជារួមចូលគ្នាវិញវាបាយជារួមចូលគ្នាបាទឃើញទេអានោះមូលហេតុអីបានជាវារួមចូលគ្នាអញ្ចឹងលោកគ្រូអានឹងតាមដែលខ្ញុំបញ្យល់លើកមុនមានថាកាលណាយើងផ្លុំទៅអូអានោះវាតាក់ទងជាមួយនឹងគោលការណ៍បែនយីដែរអាគោលការណ៍បែនយីដែរកាលណាយើងផ្លុំទៅគឺខ្យល់ធ្វើចលនាបាទបាទណាខ្យល់ធ្វើចលនាទៅគឺសម្ពាធនៅចន្លោះហ្នឹងវាខ្សោយបាទខ្សោយសម្ពាធបរិយាកាសបរិយាកាសខាងក្រៅនេះសង្កត់មកសង្កត់មកអញ្ចឹងបានធ្វើឲ្យក្តារហ្នឹងងាកចូលគ្នាអូបាទបាទបាទ
ឥឡូវយើងធ្វើភាសាអត់ពីគូកាបៀងនិយាយបន្តទៀតបាទកម្មុនយើងផ្លុំក្រដាស់ដើម្បីធ្វើឲ្យក្រដាស់នឹងងើបឡើងបានណាបាទបាទឥឡូវយើងផ្លុំក្រដាស់ដែរប៉ុន្តែក្នុងនេះយើងធ្វើជាស្ពីនបាទយើងបាក់វាគេអញ្ចឹងមកបាទជាស្ពីនក្រដាស់បាទហើយរូបខ្ញុំឲ្យរូបផ្លុំតាមខាងក្រោមណាផ្លុំតាមក្រោមហ្នឹងខាងតាមប្រឡោះខាងក្រោមហ្នឹងបាទតែខ្ញុំគិតថាបើគូផ្លុំទៅតើក្រដាស់ហ្នឹងវានៅនឹងឬក៏វាធ្វើចលនាបែបម៉េចខ្ញុំគិតថាខ្ញុំផ្លុំផ្លោងទៅតុកបាត់ហើយហេតុអីហើយបានថាយើងខ្ញុំគិតថាខ្ញុំមមទៅនេះដែរខ្ញុំផ្លុំប៉ឹងហើយក្រដាស់ប៉ុណ្ណឹងបាទអញ្ចឹងយូចាល់បងផ្លុំចាក់លើមើលមើលផ្លុំតាមហ្នឹងផ្លុំតាមហ្នឹងអញ្ចឹងអ្នកឲ្យខ្យល់កាត់លើខ្លះក៏បានដែរតែយើងឲ្យចូលខាងក្រោមហ្នឹងក៏បានច្រើនណាសាក់មើលអញ្ចឹងបាទខ្ញុំគិតថាខ្ញុំផ្លុំប៉ឹងហ្មងនេះប៉ឹងទៅផុតតុកហ៎បាទតាអត់ទៅអត់ទៅលោកទីតាខ្ញុំមកគេខុសយ៉ាងនេះទេវ៉ាវាសុកចក្រាបអត់ប្រកបហើយបានជិះវាមិនទៅអញ្ចឹងសុំលោកគ្រូបញ្ជូលខ្ញុំផងអញ្ចឹងគឺថាតាមសតមុនយើងថាកាលណាយើងផ្លុំទៅខ្យល់មានល្បឿនខ្យល់មានល្បឿនហើយការខ្យល់មានល្បឿនគឺធ្វើឲ្យត្រង់កន្លែងដែលខ្យល់មានល្បឿនហ្នឹងគឺមានសម្ពាធវាទាបវាតូចវាតូចអញ្ចឹងសម្ពាធតូចអញ្ចឹងវាមិនអាចឲ្យវាផ្លាស់ទីទៅណាបានទេព្រោះខាងលើនេះរងនៅសម្ពាធបរិយាកាសខាងនេះក៏រងសម្ពាធបរិយាកាសដែរទាំងខាងនេះឃើញអញ្ចឹងកាលណាសម្ពាធកន្លែងនេះតូចអញ្ចឹងដូចជាសកតដូចកណ្ដាប់ហ្នឹងឲ្យក្រាបចុះក្រោមតែយូផ្លុំមិញឃើញបាទសុខចិត្តក្រាបហ្នឹងសុខចិត្តក្រាញ់មិនទៅណាអត់ទៅណាអញ្ចឹងគ្រូចង់ឲ្យវាផុតពីតុកផ្លុំយ៉ាងម៉េចក៏វាអត់ទៅដែរណាបាទដោយសារអញ្ចឹងហើយយើងគ្រូផ្លុំអានេះម្ដងទៀតមើលតែម្ដងទៀតមើលតែយើងគិតថាម៉េចអានេះយើងក្រដាស់ហ្នឹងដែរតែយើងបត់ដូចជាតង់មួយហ្នឹងបាទបាទអាដូចជាតង់មួយក្នុងហ្នឹងដែរគ្រូគិតថាកាលណាយើងផ្លុំទៅតើក្រដាស់នឹងមានចំដងចិត្តថាប្រហែលជាផ្លុំមិនទៅទៀតហើយចង់មកទៅតែទៀតទេបាទពីព្រោះដូចតែគ្នាសំស្ាក់មើលខ្ញុំមកសំស្ាក់មើលបាទអូក្រន់តែហ៊ានចង់ក្រាបមកតែប៉ុណ្ណឹងក្រាបអត់ទៅមុខទេអូអត់ទៅទេអញ្ចឹងនឹងបាទពុទ្ធរបស់វាគឺអាចយល់បានណាបាទដូចគ្នានឹងដូចគ្នានឹងដែរបាទអញ្ចឹងសម្ពាធណាដោយសារសម្ពាធបរិយាកាសបាទដោយសារសម្ពាធបរិយាកាសទោះជាលោកគ្រូផ្លុំយ៉ាងណាក៏វាមិនអាចធ្វើឲ្យវាបាទលះហើយទៅຕົកបានឲ្យវាទៅស្ងៀមសុខចិត្តក្រាបសុខចិត្តក្រាបបាទខ្ញុំខ្លាំងក្រាបបាទតើសំភារៈនេះលោកគ្រូនឹងពិសោធន៍អីទៅឲ្យខ្ញុំមើលបងបាទយើងនឹងធ្វើសាលហើយនឹងកដាចោះមជុលអីទីអញ្ចឹងបាទតែយ៉ាងម៉េចដែរបាទហ្នឹងហើយយើងនឹងធ្វើពីគូកាបៈនិយាយដដែលបាទគូកាបៈនិយាយដដែលបាទយ៉ាងម៉េចដែរបាទយើងដាក់អាដោតមជុលនេះណាបាទបាទមជុលនេះហើយចូលទៅក្នុងបំពុងកសាលរបស់ហ្នឹងបាទបំពុងកសាលហ្នឹងបាទហើយយើងយកមជុលនេះជាប់នៅក្នុងនេះទៅបាទបាទអញ្ចឹងយកល្អយើងរកមជុលនឹងបានវែងនៅបានវែងជាងនឹងតិចក៏បានដែរណាបាទដើម្បី
យើងដាក់ចេះទៅកុំឲ្យវាធ្លាក់ណាកុំឲ្យវាកុំឲ្យវាធ្លាក់ណាអូបាទបាទអញ្ចឹងមាននេះយើងប្រើជុលវែងបន្តិចដើម្បីយើងនេះវាធ្លាក់អញ្ចឹងណាបាទបើបានវែងបន្តិចគ្រាន់ទុកកុំឲ្យវាធ្លាក់បានបាទបាទបាទអញ្ចឹងនៅក្នុងនេះគឺវាផ្លុំតាមនេះផ្លុំតាមប្រហោងវាណាបាទប្រហោងយើងអាចផ្លុំបានផ្លុំតាមប្រហោងនេះទៅតែផ្លុំតាមប្រហោងនឹងទៅតែលោកគិតថាកដាស់ហ្នឹងទៀតចេញទៅឬក៏មាននៅតដាលខ្ញុំគិតថាផ្លុំផ្លុំទៅប៉ាវចេញបាត់ទៅបើអត់ផ្លុំផងវាសឹងថាបាទមិនផ្លុំហ្នឹងសឹងតែប៉ាវជើងហើយបាទផ្លុំទៀតផ្លោងចេញបាត់ណាចឹងបាទចឹងយើងចង់ផ្លុំចាក់មើលខ្ញុំមិនដែលផ្លុំផងខ្ញុំគ្រូផ្លុំបង្ហាញខ្ញុំមើលបាទផ្លុំបង្ហាញបាទអញ្ចឹងចាំមើលណាបាទខ្ញុំផ្លុំគេលោកថាខ្ញុំធ្វើភ្នែកអីអត់អីទេអត់អីទេបាទខ្ញុំសុំចាំមើលអាអាផ្លុំហើយអត់ចាញ់មែនគេលោកផ្លុំមើលគេលោកថាខ្ញុំធ្វើភ្នែកឥឡូវយកដល់ឡើយគេលោកថាខ្ញុំមានចេះវិទ្យមន្តអីបាទបាទបាទអូនផ្លុំអត់ចាញ់មែនតាមមកទៀតណាអាកូនដល់ពេលអត់ចាញ់អត់ចាញ់តែចាំឡើងបើលោកគ្រូផ្លុំចឹងអត់ចាញ់ទេគ្រូផ្លុំឲ្យអោនចឹងអោនទៀតមើលមើលបាទបាទបាទបើអោនចឹងមើលមិនបាទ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 សាកសាកមើលខ្ញុំឡងទៀតបាទសុំសាកឥឡូវគិតមើលថាវាគិតមើលសិនគិតថាបើខ្ញុំផ្លុំអោនតែចឹងអោនចឹងអាតើវាជួហើយមើលទៅខ្ញុំគិតថាជួជួដោយសារអីជួដោយសារវាធ្ងន់ណាស់កណ្ដាស់ធ្ងន់បាទបាទយើងគាត់ទៅអ៊ីមបបជ្រុះហើយគេណាហើយនឹងកម្លាំងខ្យល់បាទបាទផ្លុំទៅទីមាត់បាទបាទបាទតាមទៅធ្វើមែនធ្វើអាយុនេះនឹងផ្លុំអាយុដាក់ខ្យល់ខ្លាំងអូតលតែអស់ខ្យល់បាត់ជ្រុះតលតែខ្យល់អស់ខ្យល់ក្នុងខ្លួនបាត់ជ្រុះណាបាទតោះអស់ខ្យល់ខ្ញុំលែងចេញបានជ្រុះបាទសិនណាយបាទនៅខ្យល់ខ្លាំងសិនណាជានឹងហើមជាងបានវែងជានឹងទីបាទបាទនៅជាប់បានជាប់ដដែលបាទហេតុបីទៅបានជាបាទនឹងជ្រុះអញ្ចឹងការពយល់គឺដូចជាអាលើមុនដែរគឺខ្យល់នេះបាទខ្យល់អញ្ចឹងខ្យល់ដែលយើងផ្លុំទៅគឺមានទំពាបវាខ្សោយនៅក្នុងនេះណាអញ្ចឹងវាទៅប៉ះនឹងអានេះវាចេញចេះបាទចេញមកតាមចេញចេញតាមក្រៅទៅបាទនេះទំពាបបរិយាកាសណាទំពាបបរិយាកាសគឺកម្លាំងខ្លាំងណាបាទបាទខ្យល់បានបញ្ជូនទំពាបហ្នឹងមកមកលើកដាស់ហ្នឹងគឺមិនឲ្យវាស្ទាបចេញបាននេះដោយសារទំពាបខ្យល់ដែលធ្វើចលនានេះវាបាទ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 អរគុណគ្រូបាទបាទនេះជាការពិសោធន៍មួយបង្ហាញពីគោលការណ៍ Benoji បាទហើយនៅក្នុងពិសោធន៍នេះយើងមានឧបករណ៍នេះជាទីយោមួយដែលផ្សំឡើងដោយទីយោ3កំណាត់ទីយោមួយកំណាត់នេះមានទំហំធំអាមួយកំណាត់ខាងនេះក៏មានទំហំធំដែរហើយទីយោទាំងពីរហ្នឹងតភ្ជាប់គ្នាដោយទីយោតូចនេះបាទបាទហើយនៅលើទីយោតូចហ្នឹងគឺមានចោះរុនចោះរុនមួយបាទហើយឥឡូវខ្ញុំសុំសួរលោកគ្រូមើលបាទបាទបើសិនណាជាខ្ញុំបង្ហូរទឹកពីក្នុងធុងនេះតាមទីយោនេះ
ចំត្រង់បាទតើនៅតាមរុនតូចនេះអាចមានទឹកហូរចេញបានទេប្រកបជាមានទឹកជ្រាបចេញមកបងចឹងវាអាចបាញ់ចេញតែម្ដងអាចបាញ់ចេញតែម្ដងបាទបាទហើយនេះបានលោកគ្រូមានសន្តានថាអញ្ចឹងដោយសារតែអង្គធិរិយកាលណាវាហូរទៅតាមអ្វីមួយហើយកន្លែងណាដែលមានប្រឡោះឬក៏មានប្រហោងវាប្រកបជាចេញមកតែម្ដងលោកគ្រូដូច្នេះយើងធ្វើពិសោធន៍មើលមួយអញ្ចឹងបាទអញ្ចឹងយើងបើកលើចំក្រោយបាទលោកគ្រូគ្រូបើកមើលបាទឥឡូវខ្ញុំលែងដៃបាទចាំមើលតើនៅតាមរុននឹងមានហូរទឹកអត់បានមិនបានហូរចេញមកទេដូច្នេះអ្វីអ្វីដែលកើតឡើងតាមការពិសោធន៍នេះមិនបានដោយការទស្សន៍ទាយរបស់លោកគ្រូទេបាទបាទបាទអឺចុះប្រសិនបើយើងឥឡូវមកជាមួយមើលគំរូខ្ញុំបិទរុនខាងក្រោមនេះវិញបាទបាទបាទខ្ញុំបិទរុនខាងក្រោមនេះបាទគឺវាចេញមកតាមរុនទូចដែរបាទឃើញអារុនតូចនេះចេញបាញ់ទៅវិញបាទបាទទៅដែរបាទបាទឃើញវាមានបាញ់ទៅខាងខាងតែបើសិនខ្ញុំលេងអាធំរុនខាងទយោធំនេះវិញឃើញយ៉ាងម៉េចដែរបាទវាអត់ហូលទេបាទអញ្ចឹងវាចេញទៅថាធំតែចង់សួរលោកគ្រូថាហេតុអីបានជាអាតូចនេះនៅពេលដែលយើងឲ្យបើកអាមុខនេះហេតុអីបានជាអាតូចនេះវាអត់ព្រមហូលពីព្រោះនៅតាមគោលការណ៍របស់លោកបេនយីបាននិយាយថាលំហូររបស់សន្តានីគេថាសន្តានីដូចជាទឹកដូចជាខ្យល់ឯណាអានឹងជាប្រភេទសន្តានីគេថាកាលណាវាហូរសន្តានីនឹងហូរដោយល្បឿនមួយសម្ពាធនៅក្នុងសន្តានីនឹងថយចុះបាទបាទហ្នឹងហើយដូច្នេះកាលណាខ្ញុំបិទអាដៃនៅរុនអាទយោធំនេះខ្ញុំឃើញថានៅក្នុងទយោនេះអត់មានល្បឿនទឹកហូរទេបាទណាអត់មានល្បឿនទឹកហូរទេដូច្នេះនៅក្នុងទយោនេះល្បឿនទឹកនេះស្មើសូន្យបាទស្មើសូន្យដូច្នេះសម្ពាធវាអត់ថយទេបាទសម្ពាធវានៅដដែលបាទដូច្នេះហើយបានស្គាល់ថាសម្ពាធវាកើនបាទសម្ពាធកើនធ្វើឲ្យទឹកនឹងច្រាលចេញទៅតាមរុនតូចនេះបាទបាទបាទបានស្គាល់ថាសម្ពាធនេះធំជាងសម្ពាធបរិយាកាសខាងក្រៅធ្វើឲ្យទឹកនឹងធាក់ចេញទៅក្រៅមួយបាទបាទដល់ខ្ញុំបង្ហូរវាវិញបាទដល់ខ្ញុំបង្ហូរវាវិញឃើញសម្ពាធវាថយចុះទឹកនៅក្នុងទយោធំនេះមានល្បឿនមានល្បឿនបាទមានល្បឿនបើមានល្បឿនសម្ពាធនៅក្នុងទយោនឹងថយចុះថយចុះបាទដល់ថយចុះធ្វើឲ្យសម្ពាធបរិយាកាសខាងក្រៅនេះវាធំជាងបាទវាធាក់ខ្យល់ចូលមកក្នុងទយោនេះវិញបាទធាក់ចូលទៅដល់ផោតូចបាទតែជាហេតុมันអាចធ្វើឲ្យទឹកចេញតាមអារុនតូចនេះបានអូបាទបាទតាមពិតគឺបែបហ្នឹងទេស្មានថាកាលណាយើងបោះហូរទឹកទៅគឺវាចេញនឹងទេបាទអញ្ចឹងខ្ញុំធ្វើកសោតមកដល់ទៀតជួយបាទបាទខ្ញុំបាត់បាទវាហូរបាទអូបាទមកដល់ខ្ញុំប្រឡែងវិញបាទនេះវាអត់វាអត់ហូរទេហូរតាមរុនតូចនេះទេបាទចឹងគេគ្រូដែរឃើញទូគេចងនៅច្រាំងចិត្តច្រាំងគេចងចោលបាទធ្លាប់ឃើញណាស់គ្រូគេទឹកហូរកាត់ទូគេទូគេហ្មងអូវាទៅមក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 បាទយល់ទៅយល់មកមកថាចងទូពីរយឹតគ្នាវិញធម្មតាគឺទឹកហូរកាត់ទូអូគឺវានៅជាប់គ្នាទៅវានៅទៅមកទៅមកបាទទៅមកទៅមកធម្មតាហ្នឹងទៅមែនទេមានអីផងក៏ពេលណាដែលយើងចងនៅធម្មតាគឺវាយល់ទៅយល់មកទៅយល់មកយ៉ាងតែម្ដងបាទអូយ៉ាងយ៉ាងហ្នឹងតាមការលោកគ្រូគិតទេហ្នឹងណាមិនមែនគិតទេមើលឃើញមើលឃើញតែម្ដងមើលឃើញចឹងមកយល់ទៅយល់មកជួនថាល្បឿនទឹកហ្នឹងហូរកាត់ទូកហ្នឹងកាន់តែខ្លាំងទៅខ្លាំងទៅ
អូខ្ញុំមិនដែលបានសង្កេតដែរនៅពេលទឹកហូរលឿនខ្ញុំគ្រាន់ឃើញថាទឹកយើងរលកតិចតិចឬក៏ហូរតិចតិចរ៉ែរ៉ែហ្នឹងណាអញ្ចឹងដើម្បីឲ្យគ្រូមើលឃើញច្បាស់ហើយម្ដងគ្រូណាបាទបាទខ្ញុំនឹងធ្វើពិសោធន៍មួយគ្រូបាទបាទពិសោធន៍ហ្នឹងតាក់ទងជាមួយនឹងនេះគ្រូការបេណូជីរបស់យើងគ្រូណាបាទបាទអញ្ចឹងនេះអានេះជាកូនទូកណាកូនទូកនេះយើងយកកំប៉ុងហ្នឹងគ្រូណានេះកំប៉ុងទឹកសុទ្ធនេះយើងមកកាត់ធ្វើទេហ៎កំប៉ុងទឹកសុទ្ធហ្នឹងគ្រូបាទកាត់នេះយកឲ្យជ្រុងជ្រុងវិញនេះគ្រូណានេះជ្រុងជ្រុងនេះបោះបាទនេះមកបានចេញជាក្តោងយ៉ាងហ៎បាទបាទបាទអញ្ចឹងអាខាងក្រោមនេះយើងអាហ្នឹងដូចជាចកោតទូកហ្នឹងគ្រូណាចកោតចកោតទូកបាទបាទលោកដាក់ហ្នឹងឯងទូកកាច់ចកោតហ្នឹងកើតអូបាទណាស់ហើយបាទអញ្ចឹងអាពណ៌នេះលោកគ្រូលាបចែកលាបចិត្តនេះគ្រូណាចង់លាបពណ៌ស្អីក៏បានដែរបាទបាទបាទហើយទូកហ្នឹងមានតែ2បាទ2ខាងនេះក៏មាន1ដែរបាទដើម្បីធ្វើឲ្យមានចលនាអូបាទធ្វើឲ្យមានចលនាទៀតទៅដល់ហ្នឹងយ៉ាងវិញបាទអញ្ចឹងលោកដាក់ទូកមួយចូលខ្ញុំដាក់មួយចូលដែរបាទគិតនេះមួយចិត្តនេះប៉ុណ្ណឹងបានគ្រូណាប៉ុណ្ណឹងបាទដាក់វាហ្នឹងបាទហ៎បាទហើយលោកគ្រូធ្វើយ៉ាងម៉េចតទៅទៀតដោយសារតែក្នុងនេះអត់មានចរន្តទឹកផងអត់មានទឹកយើងយកនេះដើម្បីធ្វើឲ្យមានទឹកហូរធ្វើមានទឹកហូរធ្វើតាមរបៀបណាដែរលោកគ្រូបាញ់នោះបាញ់ចាំបាច់យកបាញ់ខ្ញុំធ្វើឲ្យមើលលោកគ្រូបាទបាទអញ្ចឹងខ្ញុំសួរគ្រូសិនបាទសួរមិនដែរមិញលោកគិតថាទូកហ្នឹងវាទៅមកទៅមកយកបាទទៅមកទៅមកយូរទៅយូរមកខ្ញុំបាញ់ក្នុងនេះវិញតើលោកគិតយ៉ាងម៉េចដែរពេលខ្ញុំបាញ់ទឹកកាត់ប្រឡោះទូកហ្វឹកយ៉ាងម៉េចខ្ញុំជឿថានៅពេលគ្រូបាញ់កាត់ហ្នឹងសង្ស័យបើទូករបស់យើងអាចរំកិលទៅមុខកិលទៅមុខទាំងឡោះបាទពីព្រោះចរន្តទឹកយើងទៅមុខវាច្បាយទៅមុខដែរបាញ់ទៅមុខដែរបាទអញ្ចឹងមកគ្រូចង់ដឹងគ្រូមើលបាទមើលណាជួយបាញ់មើលណាទូកទៅមុខហ្នឹងវាអត់ទៅមុខផងតែវាបាញ់ខាត់ចូលគ្នាខាត់ចូលគ្នាបាទហេតុអីហ្នឹងខាត់ចូលគ្នាគ្រូមានយល់បន្តិចបន្តួចទេខ្ញុំគិតថាបើវាតែសារតែវាមានទំនាញទៅហ្នឹងគ្រូទំនាញបាទអូយទំនាញបាទគ្រូយល់ថាឃើញតែទំនាញបាទវាមានទំនាញទំនាញគេតែម្ដងបាទបាទអាក្ហមទាញអាខៀវអាក្ហមទាញអាខៀវអាខៀវទាញអាក្ហមបាទបាទបាទអញ្ចឹងបើយើងបញ្យល់ឲ្យច្បាស់ទៅគ្រូណាបាទអាហ្នឹងវាមិនមែនទំនាញអីទេគ្រូណាវាមិនមែនទំនាញអីទេវាតាមគ្រប់តាមគោលការណ៍បេណូជីគ្រូណាបាទគោលការណ៍បេណូជីបានថាកន្លែងអាទឹកហ្នឹងវាមិនជាសន្តានីបាទសន្តានីបាទយល់បាទបាទអញ្ចឹងសន្តានីឲ្យតើវាមានលបឿនបាទណាឲ្យតើវាមានលបឿនកន្លែងណាវាមានលបឿនបាទកន្លែងហ្នឹងសម្ពាធវាថយបាទសម្ពាធរបស់វាថយបាទបាទអញ្ចឹងកន្លែងខាងគៀននេះខាងគៀនទូកនេះបាទវាអត់មានលបឿននេះអញ្ចឹងបាទអញ្ចឹងសម្ពាធវាខ្លាំងបាទចាអាក្នុងនេះសម្ពាធថយអាខ្លាំងវារុញអូវាច្រានមកបាទបើច្រានមកបាទអញ្ចឹងបើលបឿនកាន់តែលឿនទូកនេះវាអាចបុកនេះខ្ទេចទេម្ដងអូអញ្ចឹងអាចឲ្យខ្ទេចទូកទៀតបាទអាចខ្ទេចទូកទេម្ដងអូអូបាទអញ្ចឹងក្នុងការដែលយើងបើកបោទូកឬក៏យើងជិះទូកតាមកដាលទន្លេឬកដាលបើថាបើសិនបើមានមានទឹកហូរទឹកហូរលឿនយើងអាចបើកទៅក្បែរគ្នាបានទេបើកទៅក្បែរគ្នាពេកវាអស់ឡាយទឹកហ្នឹងវាខិតចូលគ្នាតាមគោលការណ៍បេតាយីខិតចូលនេះបុកគ្នាតែម្ដងអូបាទបាទ